ហគ្រិនស្ត្រីឆ្នាំពីររូបទទួលគ្រឿងអិសរិយៈយុព្រមគ្នាពីព្រះមហាក្សត្រសហគ្រិនស្ត្រីឆ្នាំកម្ពុជាពីររូបត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសពព្រះហរតីព្រះរាជទានគ្រឿងអិសរិយៈយុចំនួន2ព្រមគ្នាក្នុងពេលតែមួយក្នុងនោះលោកជំទាវខើសុកលៀងអគ្គនាយិកាក្រុមហ៊ុន Esport Electronic Co Ltd ទទួលបានមេដាយសុវុធរាឋានៈមហាស្រីវត្តនិងលោកជំទាវរស់សុភ័ក្រអគ្គនាយកក្រុមហ៊ុន B Nature Import Export Co Ltd ទទួលបានមេដាយសុវុធរាឋានៈមហាសេនាលោកជំទាវទាំងពីរក៏ជាសប្បុរសជនដែលតែងតែជួយបរិច្ចាគថវិកាធនធាននិងកម្លាំងជាច្រើនដើម្បីជួយដល់សង្គមជាហោហែក្រៅពីនោះលោកជំទាវទាំងពីររូបក៏ត្រូវបានមហាជនស្គាល់ច្បាស់ថាជាសហគ្រិនឆ្នើមនិងមានពហុមុខជំនួយនៅក្នុងដៃថែមទៀតផងក្នុងនោះក៏មានក្រុមហ៊ុន Esport Electronic និងក្រុមហ៊ុន B Nature ដែលទៅសហការគ្នានាំចូលផលិតផល IS3 Virgin Serum ដែលជាផលិតផលស្តង់ដាររបស់ប្រទេសជប៉ុនដែលពេលនេះកំពុងតែទទួលបានការគាំទ្រជាច្រើនពីអតិថិជនទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរ